អ្វីដែលគេធ្វើពេលនេះសង្គ្រាមកងទ័ពគេពិបាកនឹងយកឈ្នះគេចាប់ផ្ដើមសង្គ្រាមចិត្តសាស្ត្រយើងផ្ទះយើងកន្លែងដែលគេឈរជើងមិនត្រឹមតែផ្ទះទេដែលគេវាយសំបីប្រភូមិរៀនទេវតាយើងក៏គេធាក់លេងគេអីគេធ្វើឲ្យយើងឈឺចាប់ធ្វើឲ្យយើងមើលមកថារដ្ឋាភិបាលមិនអាចការពារខ្ញុំបានទេអញ្ចឹងអ្វីដែលគេចង់គឺជាសង្គ្រាមចិត្តសាស្ត្រសុខសាស្ត្រហើយអូនរដ្ឋាភិបាលប្រទេសណាក៏ដោយគង់វង្សដោយសារតែ 3-4 ក្រុមទេដែលគ្រប់គ្រងរដ្ឋាភិបាលដំបូងបំផុតឈរជើងកាន់អំណាចគង់វង្សបានដោយសារប្រដាប់អាវុធកងកម្លាំងប្រដាប់អាវុធនេះគ្រប់គ្រងតែម្ដងដូចសៀមខ្លួនឯងនេះច្រើនដងហើយដែលរដ្ឋាភិបាលឈរអត់បានដោយសារកងទ័ពធ្វើរដ្ឋប្រហារផ្ដួលចោលតែម្ដងទោះបីប្រជាជនគ្រប់គ្រងអ្នកឯងបោះឆ្នោតក៏ដោយប៉ុន្តែខ្ញុំចេញរត់ក្រោះរោពេញបាងកកទម្លាក់រដ្ឋាភិបាលបើកងទ័ពមិនគ្រប់គ្រងរដ្ឋាភិបាលពិបាកនឹងឈរជើងបើប្រជាជនមិនគ្រប់គ្រងរដ្ឋាភិបាលពិបាកនឹងឈរជើងអញ្ចឹងគេធ្វើឲ្យកងទ័ពបាក់ទឹកចិត្តគេធ្វើឲ្យប្រជាជនបាក់ទឹកចិត្តអញ្ចឹងអូនឃើញនៅយើង Gen Z នៅប្រទេសប្រមាណនេះមិនមែនជាកងទ័ពទេដែលបាក់ប៉ុន្តែជាប្រជាជនជាមនុស្សវ័យក្មេងដែលចេញបាតកម្មផ្ដួលរដ្ឋាភិបាលហើយបើកងទ័ពមិនគ្រប់គ្រងបាក់ទឹកចិត្តបើប្រជាជនមិនគ្រប់គ្រងបាក់ទឹកចិត្តបើអ្នកជំនួញដែលជាមនុស្សមានឥទ្ធិពលមានលុយច្រើនមិនគ្រប់គ្រងក៏ពិបាកនឹងឈរជើងដែរអញ្ចឹងសង្គ្រាមដែលគេបន្តធ្វើអ្វីត្បិតតែដូចអូននិយាយមិញអញ្ចឹងថាសភាពការស្ងប់ស្ងាត់ប៉ុន្តែផុយស្រួយយើងប្រុងរហូតប្រដាប់អាវុធនៅផុយស្រួយប៉ុន្តែសង្គ្រាមចិត្តសាស្ត្រគេមិននៅស្ងៀមទេគេបន្តធ្វើរាល់ថ្ងៃធ្វើឲ្យយើងបែកបាក់គ្នាធ្វើឲ្យយើងឈប់គ្រប់គ្រងរដ្ឋាភិបាលយើងដែលខ្ញុំធ្លាប់និយាយពីមុននៅកន្លែងផ្សេងទៀតខ្ញុំថាពេលនេះចោលចូលផ្ទះហើយអត់មានបន្ទោសថាឪឯងផឹកស្រាឪឯងអីទេវាយចោលសិនទៅទប់សិនទៅព្រោះឥឡូវគេចូលប្លន់ហើយនៅនិយាយថានេះខុសនៅនោះត្រូវអីការពារសិនចាំយើងនិយាយគ្នាហ្នឹងចម្លើយខ្ញុំខ្លីថាតើការចងចាំមានសារៈសំខាន់អីខ្លះឆ្លើយឲ្យខ្លីគឺដើម្បីការពារអ្វីដែលនៅសេសសល់ព្រោះតាំងពីសម័យគេវាយយកអីហើយបារាំងមកធ្វើអាណាព្យាបាលក៏យកដីយើងបានមកវិញខ្លះក៏កើតអង្គការសហប្រជាជាតិនៅឆ្នាំ45អីហ្នឹងគឺប៉ុណ្្នឹងគឺស្របច្បាប់យើងរក្សាប៉ុណ្្នឹងមកយើងមានសន្ធិសញ្ញាជាមួយសៀម1904 1907ដូនតាសៀមដែលទទួលស្គាល់ផែនទីហ្នឹងហើយអញ្ចឹងត្រូវរក្សាប៉ុណ្្នឹងមកអាហ្នឹងហើយរឿងទី1គឺត្រូវតែចងចាំថាគេចិញ្ចឹមចិត្តលួចប្លន់បន្លំយករបស់យើងជានិច្ចកាលអាហ្នឹងត្រូវចាំអាហ្នឹងហើយអ្វីដែលអាចការពារបានមិនមែនត្រឹមតែចាំមាយាទគេទេប៉ុន្តែចាំមាយាទខ្លួនឯងផងថាខ្លួនត្រូវធ្វើអីដើម្បីខ្លាំងដើម្បីការពារអាហ្នឹងបានមិនមែនគ្រាន់តែចាំថាគេយកហើយដូចព្រះអង្គមានសង្ឃការមិនអញ្ចឹងនៅតែដេកឈឺចាប់បើកភ្នែកឡើងឈឺចាប់អញ្ចឹងឬក៏យើងធ្វើឲ្យឈឺចាប់ឲ្យទៅជាសកម្មភាពអីមួយអញ្ចឹងខ្ញុំឯកភាពថាត្រូវតែចងចាំអានឹងមិនអាចអត់ទេប៉ុន្តែកុំឈប់ត្រឹមចងចាំឲ្យដើរហួសចងចាំនឹងទៅជាស្អីតទៅទៀតដើម្បីការពារវាបាន